កីឡាករ Neil Etheridge នឹងក្លាយជាកីឡាករអាស៊ីអាគ្នេយ៍ដំបូងមួយអស់ដែលអាចលេងនៅក្នុងឈុតធំក្នុងក្របខ័ណ្ឌ Premier League សម្រាប់រដូវកាលក្រោយក្រោយពីបាត់មុខចេញពីក្របខ័ណ្ឌ Premier League អស់រយៈពេលជាង4ឆ្នាំពេលនេះក្រុម Cardiff បានវិលត្រឡប់មកកាន់លីកកំពូលនៃប្រទេសអង់គ្លេសវិញហើយខណៈអ្នកចាំទីសញ្ជាតិហ្វីលីពីនកាត់អង់គ្លេស Neil Etheridge បានចូលរួមប្រកួតប្រជែងក្នុងក្របខ័ណ្ឌលីកកំពូលអង់គ្លេសក្រោយពីជួយក្រុម Cardiff City ឲ្យស្មើជាមួយនឹងក្រុម Reading 0-0 កាលពីចុងសប្តាហ៍ក្នុងការប្រកួតក្របខ័ណ្ឌលំដាប់ទី2របស់ប្រទេសអង់គ្លេសសូមបញ្ជាក់ថាក្រុមដែលកាក់កៅអីតាលីនៅ Premier League ដំបូងក្រុម Wolverhampton បន្ទាប់មកគឺក្រុម Cardiff ដែលមានកៅអីតាលីមួយសម្រាប់ក្រុមដែលនៅសល់សម្រាប់លីកកំពូលអង់គ្លេសវិញក្រុម Stoke City បានធ្លាក់ទៅកាន់ក្របខ័ណ្ឌ Championship ជាស្ថាពរខណៈដែលក្រុម West Brom Swansea និង Southampton កំពុងប្រជែងគ្នាធ្វើយ៉ាងណាឲ្យរួចផុតពីដំបន់ដែលត្រូវគេកាត់ចោលនាំមកជូនដោយហាងលក់សម្លៀកបំពាក់ឬ Thor Fashion